បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូនៅលើឆានែលក្រុមយ៉ាងយូធូបទាំងអស់គ្នាបាទវើត្រឡប់មកជួបជុំបានសាជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរបាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរគឺខ្ញុំបានមានវិធីសាស្ត្រថ្មីមួយដើម្បីយកមកជម្រាបជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងបាទគឺវិធីសាស្ត្រក្នុងការចិញ្ចឹមកំពឹសហើយនឹងខ្ចៅក្នុង
វាអត់សូវមានទេដោយសារតែមានអាពួកខ្យងថៃខ្យងអីចឹងណាបាទអញ្ចឹងទៅខ្ចៅអីក៏វាមានរឿងមានតម្លៃអីចឹងណាបាទអញ្ចឹងពួកបងប្អូនកសិករមួយចំនួនគឺគាត់ងាកមកពីវាថាងាកមករកមុខរបរផ្សេងទៀតដើម្បីបង្កើនប្រាក់ចំណូលប្រចាំថ្ងៃរបស់គាត់ហ្នឹងគឺគាត់អាចនិយាយរួមទៅវាមិនថាណាស់ណាទេក៏ប៉ុន្តែវាអាចជួយសម្រាលមួយចំនួនអញ្ចឹងណាបាទហ្នឹងហើយបាទអញ្ចឹងគឺយើងអាចចិញ្ចឹមវាទៅដើម្បីយើងយកថវិកាដើម្បីផ្គត់ផ្គង់គ្រួសាររបស់យើងវាអាចជួយសម្រាលនៅក្នុងបន្ទុកគ្រួសាររបស់ពុកម៉ែបងប្អូនបានបាទហើយការចិញ្ចឹមខ្ចោហើយនិងកពឹសនៅក្នុងលូហ្នឹងគឺវាអត់មានអីពិបាកទេបាទហើយដើម្បីកុំឲ្យខាត់ពេលយូរចង់នឹងថាគេចិញ្ចឹមរីវាមិនហើយគេមានឧបករណ៍គេខ្លះយើងចូលទៅមើលវីដេអូទាំងអស់គ្នាបាទបាទអញ្ចឹងដើម្បីចិញ្ចឹមខ្ចោហើយនិងកំពឹសនឹងបានជាដំបងឡើយគឺពុកម៉ែបងប្អូនត្រូវមានកន្លែងចិញ្ចឹមជាមុនសិនបាទគឺពុកម៉ែបងប្អូនត្រូវរៀបចំកន្លែងដើម្បីចិញ្ចឹមបាទគឺទី1គឺពុកម៉ែបងប្អូនត្រូវរៀបចំលូដែលមានមុខកាត់ប្រហែលជា1ម៉ែត្របាទយើងយកលូចាស់ចាស់ដែលយើងប្រើរួចណាបាទដែលសាបជាតិស៊ីម៉ង់បាទបើមិនជាយើងយកលូថ្មីគឺពុកម៉ែបងប្អូនត្រូវត្រាំទឹកបាទត្រាំទឹកបាទគឺត្រាំទឹករយៈពេលប្រហែលជា10ទៅ15ថ្ងៃកន្លះខែណាបាទបានយើងអាចយកវាមកប្រើបានបាទហើយបន្តមកពុកម៉ែបងប្អូនបាទយកចាក់បាតបិទបាតវាយកស៊ីម៉ង់ណាបាទយកស៊ីម៉ង់ឬក៏យកអីក៏បានដែរបិទបាតវាកុំឲ្យវាជ្រាបទឹកមកបាទរួចហើយពុកម៉ែបងប្អូនយើងអាចធ្វើវានៅកន្លែងដែលមានម្លប់ខ្លះដែលមិនសូវត្រូវមានកម្ដៅថ្ងៃខ្លាំងពេកបាទបើសិនជាពុកម៉ែបងប្អូនអាចយល់ល្អយើងអាចដាក់វានៅតាមក្រោមម្លប់អីផ្សេងៗទៅក៏ប៉ុន្តែមិនមែនថាម្លប់ត្រជាក់ស្រឹបបដ້ອຍណាបាទគឺត្រូវមានកម្ដៅថ្ងៃនិងមានពលឺថ្ងៃជះចូលខ្លះដែរបើសិនជាយើងដាក់ម្លប់សុទ្ធពេកបដ້ອຍក៏វាអត់សូវល្អដែរបាទព្រោះថាបើសិនជាយើងដាក់ម្លប់ខ្លាំងពេកក៏ពឹសរបស់យើងហើយនឹងខ្ចៅនឹងវាអត់ស៊ីចំណីអត់ស៊ីអីជាងទេបាទហើយនៅពេលដែលយើងចាំទៅគឺវាអត់សូវរស់បានយូរណាបាទវាងាប់អញ្ចឹងណាបាទហ្នឹងហើយបាទហើយបន្តពីពេលពុកម៉ែបងប្អូនយកលូហើយរឿងបិទលូស្អាតហើយយើងដាក់ក្នុងម្លប់ដែលមានម្លប់ស្អាតហើយដែលមានពលឺថ្ងៃខ្លះហើយបាទគឺពុកម៉ែបងប្អូនចាក់បញ្ចូលទឹកកពស់4ទឹកហើយនឹងចាក់នឹងដាក់ចោបាទឬក៏កំ plau ក៏បានដែរបើសិនជាអត់មានចោយើងអាចដាក់កំ plau ឬក៏ស្លឹកដូងមួយចំនួនដើម្បីជាជំរកនឹងកើនអុកស៊ីសែននឹងជួយបង្កើននៅចំណីទុកឲ្យវាទុកចោលវាប្រហែលជា10ថ្ងៃណាបើឧទាហរណ៍ពុកម៉ែបងប្អូនដាក់លូដាក់អីនឹងហើយចាក់ទឹកហើយពុកម៉ែបងប្អូនអាចរកធាងដូងណាបាទមិនអាស្លឹកដូងណាបាទកាត់ស្លឹកដូងមកហើយដាក់ក្នុងនឹងទៅបាទហើយដាក់កផ្លោឬក៏ដាក់ចោលដាក់អីនឹងទៅបាទនិយាយរួមទៅអាហ្នឹងមិនចំបាច់ហត់ចំណាយលុយទៅទិញចំណីផ្សេងពីក្រៅយកមកដាក់អីញ៉េញ៉ៃឲ្យអស់លុយច្រើនដូចយើងចិញ្ចឹមកែចិញ្ចឹមបកាអីទេបាទគឺងាយស្រួលមែនទែនបាទចឹងនៅតបពីពុកម៉ែបងប្អូនមានសកៃដងអីសកៃដងមកជាស្អីបាទគឺធាងដងហើយនឹងកំ plau មានអីផ្សេងផ្សេងដែលខ្ញុំបានរៀបរាប់ខាងលើដាក់ក្នុងលូនឹងហើយយើងទុកវារីចោលរយៈពេលប្រហែលជា10ថ្ងៃបានយើងយកវាមកអាចយើងយកកូនខ្ចៅកូនអីមកដាក់បានបាទបន្តមកពុកម៉ែបងប្អូនបន្តពី10ថ្ងៃហើយពុកម៉ែបងប្អូនដាក់មេកំពឹសដែលមានពងស្រាប់បាទចឹងយើងអាចទិញកំពឹសនឹងអាចទិញមកពីផ្សារក៏បានឬក៏ពុកម៉ែបងប្អូនអាចរកទិញកំពឹសពូជរបស់គេក៏បានដែរបាទយើងអាចរកទិញកំពឹសពូជដាក់ក៏បានហើយយកល្អទៅយើងអាចទៅផ្សារបាទទៅផ្សារទិញកពឹសអាណាដែលរើសយកតែអាណាដែលមានពងស្រាប់តែ100មេមកក៏បានដែរបាទហ្នឹងហើយបាទហ្នឹងហើយហើយបន្តមកទៀតពុកម៉ែបងប្អូនដាក់ខ្ចៅចូលប្រហែលជាមួយកំប៉ុងបាទអញ្ចឹងបន្តពីពុកម៉ែបងប្អូនដាក់កពឹសហើយនឹងខ្ចៅហើយពុកម៉ែបងប្អូនត្រូវធ្វើការឲ្យចំណីបាទអញ្ចឹងការឲ្យចំណីហ្នឹងគឺពុកម៉ែបងប្អូនមិនបែរហត់ចំណាយលុយទៅទិញចំណីអីផ្សេងផ្សេងដូចខ្ញុំបានរៀបរាប់ពីខាងលើទេគឺពុកម៉ែបងប្អូនទិញពងទាបាទពងទាចំនួន2គ្រាប់បន្តមកពុកម៉ែបងប្អូនស្ងោឲ្យស្អិនណាបាទបន្តមកយើងឆ្កឹះយកទៅស្នូលក្រហមបំបាយវាជាដុំហើយយកវាទៅដាក់នៅក្នុងលូជា3កន្លែងបាទអញ្ចឹងយើងដាក់3ជ្រុងណាបាទ3ជ្រុងយើងដាក់អាពងមន់ដែលយើងពងទាដែលយើងស្ងោឆ្អិនហ្នឹងអាចយកអាស្នូលក្រហមខាងក្នុងហ្នឹងហើយច្របាច់វាជាដុំប៉ុនមេដែរហើយយើងដាក់វានៅក្នុងលូហ្នឹងទៅបាទអញ្ចឹងការឲ្យចំណីហ្នឹងគឺយើងដាក់ដូចរបៀបហ្នឹងបាទហើយយើងដាក់មួយថ្ងៃ2ទៅ3ដងក្នុងមួយថ្ងៃបាទគឺយើងដាក់ពីព្រឹកថ្ងៃហើយនៅល្ងាចបាទហើយបើយើងអត់សូវមានពេលយើងអាចដាក់តែព្រឹកហើយនៅល្ងាចក៏បានដែរបាទហ្នឹងហើយបាទគឺពុកម៉ែបងប្អូនអាចប្រើចំណីបន្ថែមខ្លះៗដូចជាកាកសំណល់ត្រីសាច់អីផ្សេងផ្សេងបាទអញ្ចឹងយើងអាចបន្ថែមចំណីផ្សេងផ្សេងក្រៅពីពងមាន់ឬក៏ពងទាបានបាទគឺយើងអាចដាក់កាកចំណល់
ក្បាលត្រីគេអីផ្សេងផ្សេងឬក៏សាច់អីផ្សេងផ្សេងបាទក៏ប៉ុន្តែយើងដាក់ហើយនៅពេលដែលរយៈពេលប្រហែលជា 30,000 ឬក៏ 40,000 រៀលទេឧបករណ៍បាញ់ខ្យល់ហ្នឹងខាងខ្ញុំទិញណាបាទខ្ញុំទិញយកមិនចំប្រគីហ៎បាទអញ្ចឹងគឺយើងអាចទិញឧបករណ៍ហ្នឹងបានក៏ប៉ុន្តែបើសិនជាយើងទិញអាធំរៀងថ្លៃណាពុកម៉ាងប្អូនបាទគឺយើងទិញអាទូចទូចមុំមុំហ្នឹងយើងហាយើងដាក់ក្នុងលូងទៅយើងដោតភ្លើងវាទៅវាអត់សូវស៊ីទេដល់ហ្នឹងវាស៊ីភ្លើងដូចទូរស័ព្ទអញ្ចឹងបាទខ្ញុំទិញអាទូចទូចបាទ